គឺថាកាលពីថ្ងៃទី21ខែ3 2025នេះវីដេអូទើបតែ voice over ទេនៅឃើញនៅវីដេអូរូបភាពទៅហត់ចាស់ចាស់អញ្ចឹងណាយកមក voice over ទុកគាត់ថាជាអនុស្សាវរីយ៍មួយជាកម្មវិធីមួយនៃកម្មវិធីតូចតាចលក្ខណៈគ្រួសារអញ្ចឹងណាញ៉ាំអីតិចតួច birthday ខ្លួនឯងហ្នឹងហើយឡើងកប្លាក់កប្លាទៅមើលទៅវាដូចជាចង់ហួសចិត្តតិចសោយតិចវា អត់សំណោចផងអីផងអញ្ចឹងណា ហើយខាងពុនហ្នឹងក៏គាត់ស្លៀកពាក់ដូចម៉ាក់យាយអញ្ចឹងខ្ញុំមើលរូបភាពគាត់ពាក់ដូចម៉ាក់យាយអញ្ចឹងស្លៀកស្រងហើយពេលទៅលក្ខណៈយើងសាមញ្ញបំផុតហ្មងណាទេហ่ะញ៉ាំលក្ខណៈគ្រួសារមានបងប្អូនមានក្មួយហើយជុំគ្នាល្អហ្មងណានៅបរិវេណដីយើងនៅ នៅសែ7គិនស្វាយយើងនេះនៅខាងជាទៀលនៅក្មួយក្មួយនៅជុំគ្នាល្អហ្មងណាមានចាំញ៉ាំនំខេកនំប្រប៉ិន ហើយគឺថានំនំនៅថ្នាក់ដៃប្រពន្ធខ្ញុំផ្ទាល់ហ្មងនេះប្រពន្ធខ្ញុំនេះគាត់អឺធ្វើឲ្យដៃគាត់ផ្ទាល់ឲ្យញ៉ាំទោះបីវាមើលទៅកាហ្វេលែកមើលទៅដែរអត់តំណងហ្នឹងតែគឺជាគេហៅថាជាទឹកចិត្តមួយដែលចេញពីបេះដូងធ្វើដល់បេះដូងអញ្ចឹងណាសម្រាប់